ខ្ញុំនឹងជាថាអាណែប្រអងយ៉ាងមិនទៅបង្កេងទូប្របង្គំមើលឃើញប្រអងមិនត្រឹមតែសង្ហាតែទាំងឆ្លៅវៃទៀតមិនដល់អាកែងខ្ញុំសោះអូនឹងឡើងពួកទៅចាត់អាណាក្លឹងឯងណាប្រសិននឹងឡើងអាណាក្លួនស្វិតអន្ទួយទៀបមុខក្រៀមអត់លៀបប្រៀបមិនដូចគេហាអូនឹកឡើងអាណត្តិខ្លួនស្វិតទូចទៀបមុខក្រៀមមិនលៀបព្រៀមមិនដូចគេសកកក្រញ៉េញថ្មិញកងងាក្រេកក្បាលពួននេះណែដូចមេកំមាប់អូនឹកឡើងពួកទៅចាត់អាណត្តិខ្លួនអើប្រអងប្រអងមើលទូបង្គំរៀងក៏កតាញ់សកក្រញ៉េញក្រញ៉េញទៀតមួយថ្ងៃមួយថ្ងៃហុំតែផ្លែឈើសោះ
តែក្បាលពោះប្រអប់ដូចវាឡើងខ្លាញ់មិនចប់អូ30ឆ្នាំនៅក្បែរលោកតាព្រះមនីស្អីគ្មានបានអ្វីក្រៅពីអ្វីទៅបង្កាំងដាំទើកដាំទើកក៏សរសៃក៏សរសៃលោកតាតែប៉ុណ្ណោះអូអអអបង្កាំងអើយកុំទូចចិត្តទូចឆ្លំធ្វើវិញពុកទូចចិត្តពេលណាខ្ញុំវិលវិញខ្ញុំនឹងនាំបង្កាំងចូលក្នុងព្រះបរមរាជវាំងអស់ស្គាល់តែម្ដងណាបង្កាំងអូអូបាទយកមិនទៅបង្កាំងទៅនៅក្នុងព្រះបរមរាជវាំងមានស្រីស្អាតទេទូទុំព្រះបង្គំមួយផងប្រអងអើយអូមានណាបង្កាំងឲ្យបងឯងនេះជ្រើសរើសតាមចិត្តទៅចុះណាអូយអើយស្អាតចិត្តទៅបើទូព្រះបង្គំបានចូលវាំងទូព្រះបង្គំនឹងគិតខំរៀនសូត្រសាងសាងស្វាមីស្នេហានៅក្បែរព្រះបរមរាជវង្សទៅផងអូស្រីស្អាតស្រីស្អាតកុំភ្លេចចំបងណាមើលមកអូអូស្រីស្អាតលោកតាយេអត់កាំងនេះអាយូលោកតាទូព្រះបង្គំសូមក្រាបថ្វាយបង្គំលោកតាយើទៅបែកក្បែរអញអូចានគោរពចៅករណាលោកតាចៅកែងក៏សូមក្រាបថ្វាយលោកតាដែរណាលោកតាចៅកែងក៏ប្រសើរដែរគេណាតែចៅឯងទៅខាងក្នុងដាំតែឲ្យតាបន្តិចណាចៅណូឃើញទេតើតើគង់បានមួយផ្លែតបែជាប្រាកែងកណាទៅដាំតែទៀតហើយលោកតាមិនក៏ចូលចិត្តឆិនតែម្លេះឆិនយូពុំមកសោះអើយលោកតាមចេះណាយហីខូចណាស់បងចឹងនេះបើបញ្ចុះលោកតាប្រកែឆិនតែមប្រកែរូគូឲ្យកណាទៅអូ30ឆ្នាំដាំតែក៏ញ៉ាញ់អត់សោះអើយទៅហើយយ៉ាតើកែងនេះមកមុំណាអូណែចានគោរពចើករណាលោកតាឃើញថា3ឆ្នាំកន្លងចើក៏បានហ៊ានចេះចော့សອບគ្រប់នុមុខវិជាការប៉ុន្តែវិជាសង្គមចើឯងមិនតន់ឆ្លងកាក់បានច្រើននៅឡើយទេត្រូវតែខំរៀនបន្ថែមទៀតណាចើករណាលោកតាចៅសូមថ្លែងអំណរអគុណលោកតាខ្លាំងណាស់ចំពោះប្រះដីការបស់លោកតាលោកតាគឺជាអ្នកមានគុណគុំបំណាច់នេះគ្មានអ្វីប្រៀបស្មើបានឡើយប៉ុន្តែលោកតាអើយ3ឆ្នាំកន្លងមកចៅសិនអឡោះអឡៃដល់ព្រះបិតាព្រះមេតារបស់ចៅណាស់លោកតាសាននឹងឡាយបរិយាyeah
ាត់ណាយបងភៀងអាយសែននឹកអាយរលឹងអាយបីឆ្នាំអាយឃ្លៀងឃ្លៀងអាយបៃតាប្រាណេតារបស់ចៅណាស់លោកតាអើអើបុកណាច់បំណងចៅចង់វល់វៃតាក៏មិនថាអីដែរតែណាអឺចៅកាំងអាកណាលោកតាចៅឯងចូលអាស្រមលោកតាយកប្រខាន់ចេញមកឲ្យតាណាចៅកណាលោកតាប្រញាប់ឡើងនេះប្រខាន់លោកតាអើប្រខាន់ស្អាតទេណាអូហើយចើតែចាឯងទៅខាងក្នុងឆុងតែបន្តឲ្យតាណាចើដាំតែទៀតហើយទឹកធំព្រោះផងសង្ស័យជុបកណាមជីបចេញពីស្លុកតែប្រើដាំតែរហូតយប់ណាចាន់គោរពចើករណាលោកតាមុននឹងចៅយាងទៅតាគ្មានអ្វីចង់ដៃឲ្យចៅទេមានតែវត្ថុមួយនេះសម្រាប់ការពារខ្លួនតាមផ្លូវណាចៅចាំសូមថ្លែងអំណរគុណលោកតាហើយហើយក្បាច់គុណប្រមាណដែលបានដែលតាបានបង្ហាត់បង្រៀនឲ្យចៅនោះចោចៅបញ្ចេញភ័យដៃឲ្យតាបានមើលណាចៅករណាលោកតាប្រសើរណាស់ប្រសើរណាស់ចៅតាតែតាមានបទមួយនេះទៀតសម្រាប់ចៅណាចៅរីឯនេះជាដំណាប់តាដំណាប់នេះតាហាមផ្ដាច់ដាច់ខាតកំបកមើលឲ្យសោះពេលកំពុងធ្វើដំណើរតាមផ្លូវចាំទៅដល់នគរសិនតបាក់មើលណាចៅតាអូករណាលោកតាតើក្នុងដំណាក់នេះជាអ្វីទៅលោកតាចៅកុំចង់ដឹងអីចូលចៅចាំពីកបណ្ដាំតាឲ្យប្រកបចាំទៅដល់នគរតបាក់មើលណាចៅករណាលោកតាចៅសូមថ្លែងអំណរអគុណលោកតាខ្លាំងណាស់ប៉ុន្តែឥឡូវនេះចៅសូមលាលោកតាធ្វើដំណើរវិញត្រឡប់ចូលព្រះបរមរាជវាំងហើយអើចូលចៅទៅបានសេចក្តីសុខមកចៅតាករណាលោកតាអោបងកាំងអើយបងកាំងខ្ញុំសូមលាបងឯងទៅសិនហើយណាបងកាំងបងអង្គចាំសិនបងអូយ៉ាងម៉េចទៅបងកាំងបងសំភាយច
ចៅកាំងកណាចៅឯងស្ពាសំភាតណាទៅចូលវាំងអីបងបងអូទៅទៅអង្គាំងចូលបងឯងនៅមកជួយមើលថែលោកតាអត់បានសំរុំផងណាអង្គាំងបាយអើយថាខំតែស្រមើស្រមៃថានឹងបានជួយវាំងបានជួយស្រីស្អាតឥឡូវនេះបងអូយបងអើយបងអើយអាយ៉ូបងកណាលោកតាអើយបងទៅជួយកណាកណាក្រៀមទៀតអើយបងយោបាទជួយវាំងតាចាឯងកំចង់កណាអីនៅឆុងតែអតាណាចាអូយតែទៀតអើយអាយ៉ូចាប់ចាប់សិនហើយចុះចូលចូលជួយខ្ញុំផងជួយខ្ញុំផងអូយចាប់ចូលហើយចុះជួយខ្ញុំផងតែជួយខ្ញុំផងចូលតែតែជួយខ្ញុំផងចូលចាប់សិនណាប់ប្រុសណាប់ប្រុសចូលណាប់ប្រុសជួយខ្ញុំផងចាប់ឲ្យមិនគុណរត់ខ្លួនចូលវាបានជួយខ្លួនគ្រប់តាមទៅតែដាច់យកទៅយីជួយខ្ញុំផងចោលនឹងអើយចោលចោលអីអញនេះគឺជាចោលហើយតែតែខ្ញុំសុំលោកតាំងពីសុំលោកតាំងពីជួយអាណិតដោយខ្លួនជាចាស់ខ្ញុំផងសុំកុំធ្វើបាបខ្ញុំអីកុំសម្លាប់ខ្ញុំអីអើអញ្ចឹងយីឯងតាខ្ញុំខ្ញុំគឺជាអ្នកលុកដូលុកតែផ្លែឈើបន្តិចបន្តួចដំបីជីងជំចៅកំពុងមានជំងឺនោអីផ្ទះណាខ្ញុំសុំលោកតាំងពីកុំសម្លាប់ខ្ញុំអីបើអញ្ចឹងលុយលុយឯណាយីឯងថាយីតលុកដូអរលេមកលុយប្រញាប់ឡើងតេតេខ្ញុំគ្មានលុយតេខ្ញុំមានលុយតេឯងចង់អីយីឯងជាអ្នកលុកដូហេតុអីគ្មានលុយទៅយីចង់អីលុយខ្ញុំគ្មានលុយតេតេខ្ញុំអោយខ្ញុំអោយកុំសម្លាប់ខ្ញុំអីលុយមកកាត់ឡើងបើចង់អីមកលុយគេជាលុយរបស់អោយមកយេកោអោយយីមកទៅលុយអ្នកអាចឆៃយើងយកលុយបានហើយទុកជីវិតឲ្យគាត់ទៅគាត់ចាស់ហើយសុំទៅបាបខ្ញុំអីយើងជាចោយើងត្រូវការលុយប៉ុន្តែយីចាស់ឲ្យទៅលុយយើងត្រូវតែយកនេះយីឯងប្រញាប់យកអីវាបានត្រឡប់ទៅវិញទៅចាខ្ញុំដឹងហើយខ្ញុំដឹងហើយកុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីអាឈឹងយើងជាចោយើងត្រូវការលុយហើយឯងបែរជាញូញើតញញបែបនេះព្រោះម្ដេចអើយសំទីចោបាត់ទៅពួកខ្ញុំជាចោអើយសាំងសំសួនពួកបានមកពួកត្រូវជួនកាប់ចាំងពួកខ្ញុំជាចោអើយសាំងសំសួនពួកបានមកពួកត្រូវជួនកាប់ចាំងបើចង់បានអើយតែនេះដល់ជើងថាតើបើចង់បានអើយតែនេះដល់ជើងថាត្រូវគុំត្រោបាត់អូយអាឆយអើយអាឆយណែឯងក៏មាត់ងប់ពេកក្រែងលុបពីថ្ងៃមុនអាឯងទៅលួច
ระดับประดาគេមិនតន់បានសម្រេចផងស្រាប់តែនេះម្ចាស់តាគេឃើញគេដេញអាចឆោឯងរត់យកតែខ្លួនចោលខោនោះអីអាចឆោអាឆេងឯងកុំតែមកមួនអាឆេងយ៉ាមិនអាចជើងជាចោហើយគឺជាកូនចៅរបស់លោកម្ចាស់ភេសេះគឺជាមេចោអូពិតមែនហើយអាចឆោហើយចឹងនៅក្បែរខ្លាយូយូយើងខ្ចីចង្គមខ្លាគ្រាវបន្តិចទៅហើយចង់វិថីអត់បានទេអាឆ້ອຍអើយនៅក្បែរខ្លាខ្ចីចង្គមខ្លាគ្រាវទៅប្រយ័ត្នតែថ្ងៃណាមួយណែខ្លាវាខឹងវាចាប់ហែកជើងមកខាងដៃមកខាងឲ្យមើលអាឆ້ອຍអាចេញអត់បានទេខ្ញុំចេះតែបត់អាចេញពេលនិយាយក៏ត្រឹមត្រូវដែរតាមពិតទៅពួកយើងនៅប្របាច់ប្រពតដំតបៃទៅយឺតយូរប្រយ័ត្នខ្លាពួកខ្ញាល់ស្លែភ្នែកណាឆេងអូយអត់បានទេឆយអើយប្រយើងប្រញាប់ទៅទៅចឹងអើយបាក់បានទេឆយអញខ្លាចទៅអើយប្រយ័ត្នទៅអូយទៅអូអាឆយអើយចាំឯងផងអើយអាឆយអាឆយអើយខ្លាចនឹងរត់អំណាចរបស់អញនោះហើយមិនទៅពួកអីបាត់លោករួចក៏អាចឆេងអាចឆយអញឲ្យវើទៅខ្លាំមើលពួកឈ្មួញនៅឯមាត់សមុទ្រហើយហេតុអ្វីពេលនេះថ្មីទៅបានជាមិនឃើញពួកវាមកត្រឡប់មកវិញអ្ហាគុំលោកច្បាយអាឆេងអាឆយវាបានមកដល់ហើយទៀតអើក្រាបបង្គំលោកច្បាយពួកខ្ញុំបានមកដល់ហើយទៀតល្អអញឲ្យពួកឯងទៅខ្លាំមើលពួកឈ្មោះតែពួកឯងសង្កេតបានការអីដែរបាត់លោកតាមបញ្ជារបស់លោកច្បាយពួកខ្ញុំបានរស់រលទៅដល់កពុតព្រៃរួចក៏រកលីជីងទៅដល់ភូមិមួយច្បងថាស្វាយពុកអហ៎សង្កេតមើលកិច្ចការច្បាស់ហើយ
រួចក៏រុករោកជីងមកខ្លំមើលនៅឯមាត់សមុទ្រក្រាបទូលអអប្រសើរប្រសើរណាស់អាឆយអាឆេតើឯងសង្កេតបានការអីអាឆេអូអូលោកច្បាយរៀងឯខ្ញុំវិញណែសង្កេតបានក្រនក្រនដែរណាលោកច្បាយចាំខ្ញុំរៀបរាប់ឲ្យលោកច្បាយបានជ្រាបណាដល់ពតព្រៃលំលៃចូលគុំរុករងលើក្រោមបានខ្លាំងខ្លាំងណាស់ឃើញគេដាំដុះខ្លាញ់ចောင်းធ្វើស្រែតតាទុំនេះឲ្យក្រេទៅធ្វើតែក្រេទៅគេធ្វើមកយ៉ាងវិញយ៉ាងខ្លាំងមានចាស់ចៅពេកពេកម៉ែនៅឯងមុតហែងកាយចិត្តពេកម៉ែច្បាស់រួចហើយខ្ញុំសែនអាគោអត់ដល់លោកច្បាស់ចឹងប្រឹកទឹកខ្វាយដល់ច្បាស់ណាស់ខ្លាំងធ្វើរួចដល់លោកច្បាស់ល្អអាឆេងអើឯងមានសង្កេតការបានអីខ្លះទៀតអាឆេងហើយពួកខ្ញុំទាំងពីរក៏បានទុកក្លាមើលពួកឈ្មោះនៅឯមាត់ស្មុតឯណោះក៏បានឃើញថាពួកគេក៏មានចតសំពើខ្លះខ្លះដែរណាទៀតអូល្អពួកឯងសង្កេតការបានល្អណាស់ណែពួកបាទលោកយើងនេះជាចៅត្រូវតែចេះក្បាច់គុណឯណាក្បាច់គុណដែលអានហាច់ហាត់ឲ្យពួកឯងនោះចូលបញ្ចេញថ្មីដៃឲ្យឯងមើលបានម្ដងមើលតទៅវិជ្ជាពួកឯងចូលរៀបខ្លាប្រកឡើងប្រកឡើងអាបូនអូល្អល្អណាស់អាបូនអូវិជ្ជាល្អណាស់អាបូនអូបាត់អីទេអាបូនអាឆេងនឹងអាឆយបាត់លោកបញ្ចេញថ្មីដៃបន្តិចមកពួកឯងទទួលវិជ្ជាក្រត់បើគឺត្រំតែប៉ុនេះគ្មាននរណាម្នាក់អាចយកជ័យជំនះពីមហាចៅអញទេណាមែនហើយលោកជួរក្រាបបង្គំលោកជួរខ្ញុំឃើញថានៅឯនោះមានបុរសម្នាក់ហេតុបីដូចមានទ្រព្យសម្បត្តិកំពុងទៅធ្វើដំណើរចូលកំពតព្រៃរបស់យើងក្រាបទូលអូយកំពុងតែឃើញត្រាប់តែមានចំណៃចូលមកដល់ហើយណាមែនហើយលោកជួយថ្មនេះវាធ្វើដំណើរចូលមកគឺយកលមុនដល់ប្រដាល់ព្រៃហើយណាណៃពួកឯងទាំងអស់គ្នាបាទលោករងព្រៀបលាក់ខ្លួនពួកលុចជាបន្តទៀតទទួលជាកន្លងមកហើយម៉ែខ្ញុំបានចាក់ចេញពីអាស្រមលោកតាប្រាំមនីអេសីដើម្បីធ្វើដំណើរវិញត្រឡប់ចូលព្រះបរមរាជវាំងអ
កដល់ទីព្រៃជ្រៅនេះធម្មជាតិក្លែងនេះធ្វើឲ្យអារម្មណ៍ខ្ញុំសែនរំភើបរំភើយខ្លាំងណាស់យាងដល់ព្រៃជ្រៅអាភ្លឺទៅឯនគរឯទាំងអាស្ពាមេសាតមកមើលណបាក់សីស្រីព្រៀងអាលន់សៀងឯងកំដោស្វាកំពុងប្រឡែងប្រចែងនឹងគ្នាដណ្ដើមគ្នានៅផ្លែឈើព្រៃសំឡេងរៃរំពងពេញព្រៃបំផ្លាញអារម្មណ៍នាំត្រែត្រកាខ្លាំងណាស់ធ្វើដំណើរមកច្រើនថ្ងៃណាស់មកហើយព្រះបរមរាជវាំងក៏នៅឆ្ងាយណាស់បើអញ្ចឹងខ្ញុំនឹងរកកន្លែងសម្រាប់បន្តិចហើយបាទអញ្ចឹងខ្ញុំនឹងធ្វើដំណើរទៅសម្រាប់ក្រោមលុបឈើព្រៃទុំនោះធំនោះហើយក្នុងនេះគឺជាដំណាប់លោកតាប្រាំមានអីសីតាក្នុងដំណាប់នេះជាអ្វីទៅម៉ែជាលោកតាប្រាំមានអីសីហាមអដាច់ខាត់ថាមិនអោយបើកមើលតាមផ្លូវនោះឡើយតាមានរឿងអ្វីទៅបើបើកទីកន្លែងណាក៏ដូចជាកន្លែងនឹងនោះដែរសំបីខ្ញុំនេះក៏មានវិជ្ជាពេញខ្លួនតាមានអ្វីគួរឲ្យខ្លាចបើដូច្នោះខ្ញុំនឹងយកដន្លាប់នេះមកបើកមើលហើយអូលោកតាចៅសង្ស័យណាស់ចៅនឹងបើកដន្លាប់នេះហើយលោកតាអ្នកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយនៃស្ថានីយ៍ទូរទស្សន៍ត្រាវិញនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដាននៃកម្មវិធីផ្សាយរបស់យើងខ្ញុំរីករាយស្អែកកម្មវិធីទូរទស្សន៍រមៀនព័ត៌មាននិងនេតិសិល្បៈសូមអញ្ជើញទស្សនិកជនទាំងឡាយរងចាំទស្សនាសូមជម្រាបលាសួស្តី